បាទបាទមិនចាំណាស់តែតាមទៀតអោយណាខ្ញុំហៅមកយកកន្លែងនេះនេះយាយតែចោលហ្នឹងឈាមយកទៅជូតសំមុខនេះនេះកណ្ដាស់នេះជូតអត់អត់មកបាទ